បាទសូមគោរពពុកម៉ែអំពូមីមីទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តមែនតើគឺមានបងប្រុសម្នាក់គាត់បានមកជាវត្រីរបស់ខ្ញុំអាត្រីដែលខ្ញុំផុសវីដេអូអង្សិលមិញហ្នឹងគឺថាទិញ2ថែម1ហ្នឹងហើយទិញ2ថែម1គាត់បានជាវទៅហើយគាត់ទៅមិញហ្នឹងហើយគាត់បានទិញlavender Dumbo Hasmol lavender ហ្នឹងហើយគាត់បានទិញអាហ្នឹងមួយទៀតអញ្ចឹងខ្ញុំអរគុណគាត់មែនតើហើយខ្ញុំចង់ប្រាប់ថាដាច់ខែហ្នឹងគឺមានត្រីថ្មីចូលមកច្រើនហ្នឹងហើយអ្នកទាំងអស់គ្នារងចាំទស្សនាវីដេអូហើយកុំភ្លេចចុចដាក់រូបកណ្ដឹងនៅជាប់ subscribe ហ្នឹងហើយចុចដាក់រូបកណ្ដឹងហ្នឹងហើយដើម្បីពេលដែលខ្ញុំផុសត្រីទៅអ្នកទាំងអស់គ្នាបានស្គាល់បានដឹងបាទអញ្ចឹងខ្ញុំអរគុណអ្នកទាំងអស់គ្នាមែនតើហើយក៏អរគុណបងប្រុសដែរដែលបានជួយជាវត្រីខ្ញុំច្រើនហ្នឹងហើយអរគុណគាត់ហើយតម្លៃគាត់ជាវនឹងតម្លៃពិសេសទៀតចាំបើគាត់បានឃើញវីដេអូនេះសូមចុច like ហើយនឹងចូល comment នៅខាងក្រោមហ្នឹងមកហើយចុច like ម្នាក់មួយមកដើម្បីខ្ញុំមានទឹកចិត្តធ្វើវីដេអូទៀតហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាមួយថាភាពស្មោះត្រង់គឺជាអាយុជីវិតរបស់អ្នកលក់ហ្នឹងហើយភាពស្មោះត្រង់ណាខ្លះគេមកមើលដោយផ្ទាល់មិញគាត់មកមើលដោយផ្ទាល់ហ្មងហ្នឹងហើយកុំឲ្យថាអីណាអីចេះចុះអីចឹងណាគាត់មកមើលដល់ផ្ទាល់ព្រោះត្រីខ្ញុំថតឲ្យមួយខ្ញុំថតឲ្យមួយហ្នឹងព្រោះត្រីខ្ញុំអត់មានច្រើនទេខ្ញុំដូចDumboខ្ញុំយកមកមួយឬក៏ពីរហ្នឹងហើយខ្ញុំយកមកមួយឬក៏ពីរណាអញ្ចឹងខ្ញុំថតដូចខ្ញុំថតអាទី1អញ្ចឹងអ្នកទាំងអស់គ្នាតេមកតែញអាទី1ហ្នឹងខ្ញុំយកអាទី1ឲ្យអត់មានដូចគេខ្លះគេលក់អញ្ចឹងដូចអានេះN.7 ពណ៌ក្រហមអញ្ចឹងហើយក្រៅហ្នឹងN.7 ពណ៌ក្រហមដូចគ្នាប៉ុន្តែអានេះវាល្អជាងហ្នឹងហើយអញ្ចឹងគេថតអានេះគេថតអាN.7 នេះអញ្ចឹងគេទៅដល់ពេលយើងតាញ់គេយកអាផ្សេងឲ្យទៀតឲ្យតែស្តៀងបើរបស់ខ្ញុំអត់ទេខ្ញុំថត1គឺដឹង1ថត2គឺដឹង2ហើយតាញ់អ្នកនិយាយទៅពេលច្រើនគេទិញរបស់ខ្ញុំទៅគេប្រាប់ថាល្អអីចឹងណាខ្ញុំបើអ្នកទាំងអស់គ្នាអត់ជឿអាចទៅសួរគេអ្នកដែលធ្លាប់ទិញខ្ញុំហ្នឹងហើយកុំឲ្យថាខ្ញុំមកធ្លាប់បង្ហាញមុខខ្លួនឯងអ្នកខ្លះគេសួរអ្នកលក់ហ្នឹងលក់អត់មានបង្ហាញមុខខ្លួនឯងគេមិនស្គាល់ហ្នឹងហើយឥឡូវខ្ញុំបានបង្ហាញមុខខ្លួនឯងហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយចុច subscribe ឲ្យបាន250ឈប់ឥឡូវខ្ញុំមើល subscribe ខ្ញុំសិនដូចជាចិត្ត250បាន200ជាងឈប់ឥឡូវខ្ញុំចូលមើលដូចជាបាន200ជាងហ្នឹងហើយខ្ញុំអរគុណគាត់ចឹងប្រហែលចាំមើលពីថ្ងៃទៀតប្រហែលគេយកទូឲ្យទូត្រីហ្នឹងហើយខ្ញុំថាខ្ញុំលក់អាហ្នឹងហើយខ្ញុំបានទូត្រីអូនៅខ្វះតែ4 subscriber ទៀតទេអញ្ចឹងចាំមើលខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលឃើញអត់ពុកម៉ែបងប្អូនឃើញអត់បាន246ហើយអញ្ចឹងអ្នកទាំងអស់គ្នាជួយពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច subscribe ម្នាក់មួយទៅមកហ្នឹងហើយនេះបានចិត្តគ្រប់ហើយអញ្ចឹងដាច់ខែហ្នឹងគឺមានវីដេអូត្រីច្រើននេះចាំមើលដាច់ខែហ្នឹងអ្នកទាំងអស់គ្នាចង់បានគេចង់បានពួកកតុយវែងហើយក៏អីអ្នកទាំងអស់គ្នាអាច comment បានហ្នឹងហើយ comment នៅខាងក្រោមហ្នឹងមកថាខ្ញុំចង់បានពួកកតុយវែងត្រីខំជុលបើត្រីខំជុលខ្ញុំមានក្នុង stock ហ្នឹងហើយមានក្នុង stock គឺគេបានតែមកទិញត្រីជុលច្រើនមែនតើខ្ញុំយ៉ាប់ថតពួកត្រីជុលខ្ញុំអត់ដឹងថតរបៀបម៉េចបើពួកត្រីតាំងយើងគាត់ដាក់ក្នុងកញ្ចក់ធម្មតាទៅវាបើកទៅមកអញ្ចឹងទៅវាឃើញស្អាតបើពួកត្រីជុលអត់ដឹងថតមិនបណ្ដោយអត់ដឹងដាក់ស្អីឲ្យវាបើកទៅតមានអាឈើគេវឹកហាត់ត្រីអាហ្នឹងខ្ញុំអត់មានទេខ្ញុំអត់បានទិញទេព្រោះអានោះខ្ញុំច្នៃខ្លួនឯងច្នៃដាក់ហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំសុំឲ្យបាន like ហើយនិង subscribe អ្នកដែលអត់ទាន់បាន subscribe ហើយចង់មើលវីដេអូត្រីខ្ញុំច្រើនអ្នកទាំងអស់គ្នាអាចចូលមើលតាមវីដេអូហ្នឹងហើយខ្ញុំនឹងដាក់វីដេអូហ្នឹងខ្ញុំនឹងដាក់ពួកវីដេអូចាស់ហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាមើលចប់វីដេអូគឺវាលោតវីដេអូចាស់ហើយនឹងឲ្យចុច subscribe អីចឹង
អរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគាំទ្រថៃរបស់ខ្ញុំបាទអរគុណមែនតើហើយកុំភ្លេចចុច like subscribe ហើយអ្នកទាំងអស់គ្នាបាទអាចជួយ share វីដេអូហ្នឹងទៅពុកម៉ែបងប្អូនទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាស្គាល់ជួយ share ចែកម្លែកគ្នាដើម្បីឲ្យមានការទស្សនាច្រើនហើយនឹងមានការជឿទុកចិត្តអីចឹងណាកន្លងខ្លះគេអត់សូវជឿទុកចិត្តទេហ្នឹងហើយឥឡូវខ្ញុំបានបង្ហាញមុខខ្ញុំផ្ទាល់ហើយផ្ទះខ្ញុំអត់មានបារទេគឺគាត់បានមកដល់ផ្ទះដើម្បីយកត្រីទៅបាត់ហើយបាទអរគុណអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងខ្ញុំសូមប្រាប់ម្ដងទៀតភាពស្មោះត្រង់គឺជាអាយុជីវិតនៃអ្នកលក់តើអត់មានភាពស្មោះត្រង់យើងចំណេញបានម្ដងយើងសុខចិត្តចំណេញតិចដើម្បីឲ្យមានភាពស្មោះត្រង់ទៅវិញទៅមកហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនា